បងប្អូនស្គាល់អត់ស្គាល់អត់ឥឡូវសួរថាស្គាល់អត់ដើមឈើដែលខ្ញុំកំពុងតែថតឲ្យបងប្អូនទស្សនានេះជាដើមអីខ្ញុំដូចជាចាំតិចតិចប៉ុន្តែអត់ជ្រៅចាំច្បាស់នោះទេដោយសារដើមនោះកង់ខ្ញុំអ្នកដើមហើយដើមនោះដើមដំឡូងប៉ុន្តែខ្ញុំមិនដឹងថាដំឡូងអីបងប្អូនអាច comment បាននៅក្រោមវីដេអូដូចជាដំឡូងគោឬក៏ដំឡូងមីបងប្អូនខ្ញុំអត់ច្បាស់ដែរប៉ុន្តែបងប្អូនមើលគោលវាថាគាត់ដាំមិននេះបងប្អូននេះគឺយើងកប់កប់ពាក់កណ្ដាលទៅក្រោមអញ្ចឹងហើយយើងកប់ពាក់កណ្ដាលគឺឲ្យវាលាស់ឡើងលើនៅពេលដែលវាលាស់ឡើងលើគឺវាដោះមកអញ្ចឹងបងនេះវាដោះមកអញ្ចឹងមកចេញជាដើមអញ្ចឹងទៅទីខ្ពស់ទៅយើងយកមើមវាហូបបាននេះអានេះមិនមើមវាបងនេះដើមណាហើយមើមវាគឺខាងក្រោមហ្នឹងអត់ដឹងថាដំឡូងគោឬក៏ដំឡូងមីបងប្អូននេះដូចជាដំឡូងគោដើមហ្នឹងដំឡូងមីដូចជាដើមអត់ដឹងយកធ្វើអីដែរហើយជាដំឡូងគោយើងអាចយកទៅហូបវាបាននេះដូចគ្នាដូចគ្នាបងប្អូនកង់ដាំច្រើនបងម្ដុំនោះដាំច្រើនណាណែបងប្អូនមិញហប់មើល2ដើម4 6 8 10ទីទៀតវាឡើងខ្ពស់ខ្ពស់ដូចដើមតានេះចឹងបងប្អូននេះវាឡើងខ្ពស់អញ្ចឹងណាណោះខាងនោះក៏មានដែរបងប្អូននេះកង់ដើមច្រើនណាដាក់មួយទៅយើងយើងយកវាមកហូបម្សាមកក៏កាប់ពីចោលទៅយើងដាំបន្តទៀតនេះហ្នឹងបងប្អូនដើមហ្នឹងដំឡូងកបងប្អូនត្រូវហ្នឹងនេះអាហ្នឹងខាងមណ្ឌលគិរីរតនគិរីអីគេដាំច្រើនណាស់តែថោកបងប្អូនអើយ1គីឡូ200អេ200ដូចជាដំឡូងមីបងប្អូននេះដំឡូងកដឹងគេដាំលក់យ៉ាងអត់មិនដឹងដែរហើយសម្រាប់ខាងខ្ញុំនេះគឺដាំហូបទេអត់មានដាំយកទៅលក់ណាទេនៅក្រោយផ្ទះដីតនេចោលគឺយកមកដាំអញ្ចឹងណែបងប្អូនហ្នឹងឯងមានអីទេមានតែថតបងប្អូនទស្សនាអញ្ចឹងនៅទស្សនភាពស្រុកស្រែចំការក្រោយផ្ទះទៅឃើញនេះថតហ្នឹងបងប្អូននេះនេះដូចដើមអញ្ចឹងគេដើមហ្នឹងហ្នឹងបងនេះខ្ញុំទៅអាដើមកន្លែងមិញវិញដើមដំឡូងហ្នឹងហ្នឹងឯងដំឡូងហ្នឹងនេះមើលទៅបងប្អូនយក2 4 6 8 10 10ខាងនោះមានទៀតដូចជាខាងនោះច្រើនបងប្អូននេះមានមានគ្រប់កន្លែងយើងដីណាតនេទៅយើងដោតដោតវាទៅតែអត់ទាត់ដីផុសដែរមេឃភ្លៀងអញ្ចឹងល្អបងប្អូននេះឃើញដីសើមសើមអត់ហ្នឹងដីសើមសើមហ្នឹងល្អបងប្អូននេះណាល្អណាស់នេះមានត្រួយវាពីលើអញ្ចឹងទៅហ្នឹងហ្នឹងហើយបងប្អូននេះមានអីចង់ឲ្យខ្ញុំថតទៀតបងប្អូនអាច comment នៅក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំចែករំលែកប្រកាន់បងប្អូនថ្មីថ្មីឬបងប្អូនចាស់ចាស់កុំភ្លេចជួយចុច subscribe និង like comment នៅក្រោមវីដេអូរបស់ខ្ញុំអ្នកមួយហ្នឹងហើយមានតែប៉ុណ្្នឹងសម្រាប់ចែកជូនបងប្អូនទស្សនាbye bye.